បាទសូមជម្រាបសួរដល់ជនរួមជាតិកម្ពុជាទាំងអស់ខ្ញុំសូមថ្លែងអំណរគុណដល់អង្គការ UNESCO ក៏ដូចជាដៃគូពាក់ព័ន្ធដែលបានចូលរួមចំណែកជាមួយរដ្ឋាភិបាលក្នុងការរៀបចំនៅយុទ្ធនាការសកម្មជាតិនេះបាទដែលយើងនឹងត្រូវរៀបចំឡើងក្រោមអធិបតីភាពរបស់សម្តេចលោកជួនយុរ៉ាំត្រេងថ្ងៃទី2ខែមីនាឆ្នាំ2015ខាងមុខនេះមូលហេតុអ្វីបានជាក្រសួងចាំបាច់ត្រូវរៀបចំនៅទិវាអាកាសជាតិនេះចាំយើងដឹងឲ្យថាប្រទេសមួយមិនអាចអភិវឌ្ឍបានទេបើសិនជាយើងមានធនធានមនុស្សប្រកបដោយគុណភាពបាទការអភិវឌ្ឍយើងមើលទៅគ្រប់ប្រទេសទាំងអស់គឺអាស្រ័យទៅលើកម្រិតនៃចំណេះដឹងរបស់ប្រជាជនអញ្ចឹងបើសិនជានៅប្រទេសយើងមានប្រជាជននឹងមានចំណេះដឹងខ្ពស់យើងក៏អាចអភិវឌ្ឍប្រទេសជាតិនឹងក៏បានល្អដែរដូច្នេះយើងឃើញថាដើម្បីអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនបានចាំបាច់ត្រូវមានអ្នកចេះត្រូវមានប្រជាជនដែលមានចំណេះដឹងអញ្ចឹងដើម្បីសម្រេចបានគោលដៅនេះគឺយើងមានប្រព័ន្ធអប់រំបាទប្រព័ន្ធអប់រំនឹងគឺជាប្រព័ន្ធដែលអនុញ្ញាតឲ្យសិស្សានុសិស្សចូលរៀនបានគឺជាប្រព័ន្ធអប់រំផ្លូវការក៏ដូចជាប្រព័ន្ធអប់រំក្រៅផ្លូវការមូលហេតុអីបានជាចាំបាច់មានប្រព័ន្ធអប់រំក្រៅផ្លូវការដោយសារតែក្នុងសាលារៀនធម្មតាយើងមានសិស្សចូលរៀនប៉ុន្តែមិនមែនថាសិស្សទាំងអស់100នាក់ចូលរៀនទៅរៀនចប់ទាំង100នាក់ទេមានសិស្សមួយចំនួននោះគឺត្រូវបោះបង់ចោលការសិក្សាពាក់កណ្ដាលទីទៅថ្នាក់អន្តរកម្មគឺបើកឱកាសឲ្យប្រជាពលរដ្ឋកម្ពុជាដែលបានចូលរៀននៅក្នុងថ្នាក់រៀនហ្នឹងឲ្យគាត់បានត្រឡប់ចូលរៀនមកវិញអញ្ចឹងនៅក្នុងថ្នាក់អន្តរកម្មនេះគឺយើងតែមានផ្ដល់ប្រយោជន៍សម្រាប់ជាច្រើនទៅដល់ប្រជាជនយើងជាពិសេសស្ត្រីបាទប្រយោជន៍ទី1គឺគាត់ចេះលេខនិងអក្សរប្រយោជន៍ទី2គាត់ឲ្យគាត់ចេះវិជ្ជាជីវៈមានន័យថាអាកកម្មវិជ្ជាជីវៈឲ្យគាត់មានរៀននៅវិជ្ជាជីវៈផ្សេងផ្សេងបំណិនបាទការមិនត្រឹមតែរៀនគិតលេខឬមានអក្សរទេប៉ុន្តែឲ្យមានផ្ដល់នៅវិជ្ជាជីវៈបន្ថែមទៀតបាទហើយម្យ៉ាងវិញទៀតគឺការបើកឱកាសអាចឲ្យស្ត្រីនឹងគឺអាចចេះធ្វើរៀបចំផែនការបាទរបស់ខ្លួនថាតើខ្លួនទៅធ្វើអីទៀតនៅក្នុងការរស់នៅនឹងក៏ដូចជាការអាចរៀបចំជីវិតនឹងឲ្យបានល្អឲ្យគាត់យល់ដឹងឲ្យបានល្អប្រសើរជាងមុននៅពេលគាត់យល់ដឹងល្អប្រសើរជាងមុនគឺថានៅក្នុងគ្រួសារក៏មានហៅថាបរិយាកាសល្អបាទមិនមានអំពើហិង្សាឬក៏មិនមានបញ្ហាអសកម្មផ្សេងក្នុងសង្គមនេះហើយគឺជាទឹកដៅអញ្ចឹងដើម្បីសម្រេចបានទៅតាមគោលដៅសហសវ័តនោះក្នុងឆ្នាំ2015យើងត្រូវសម្រេចឲ្យបាន 84% ហើយដើម្បីសម្រេចឲ្យបាន 84% នេះយើងត្រូវបណ្ដុះបណ្ដាលអក្សរជនឲ្យបានបន្ថែមចំនួន 92,125 នាក់ទៀតបាទអញ្ចឹងហើយបានជាយើងទៅរៀបចំនៅទិវាអក្សរកម្មនេះឡើងគឺដើម្បីក្រោមអធិបតីភាពរបស់សម្តេចនាយករដ្ឋមន្ត្រីដែលសហការជាមួយអង្គការ UNESCO គឺដើម្បីអនុវត្តនៅបណ្ដុំបណ្ដាលឲ្យបាន 92,125 នាក់នេះបាទចឹងខ្ញុំចង់ផ្ញើសារទៅដល់អក្សរជនទាំងអស់គឺថាទី1ខ្ញុំសូមអំពាវនាវឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់ជាពិសេសអាជ្ញាធរខេត្តបាទអៃដាមអភិបាលខេត្តក៏ដូចជាអៃដាមដែលជាប្រធានគណៈបក្សខេត្ត
ទៅដល់ប្រធានមន្ទីរបើអប់រំយុវជនកីឡាក៏ដូចជាប្រធានមន្ទីរក្រសួងពាក់ព័ន្ធទៅដល់នាយកសាលាគឺស្នើសុំឲ្យអាណត្តិជនគឺយកចិត្តទុកដាក់បើខិតខំប្រឹងប្រែងរៀនសូត្រការរៀនសូត្រនេះគឺចំណាយពេលទាំងអស់7ខែដើម្បីរៀនបាទគឺរៀនក្នុងគេថាមួយថ្ងៃអីរៀន2ម៉ោងអីទេបាទរៀនតិចជាធម្មតាសូមឲ្យយើងចិត្តទុកដាក់ក្នុងការរៀនសូត្រពីព្រោះថាការរៀនសូត្រការចេះដឹងចំណេះដឹងទាំងចេះដឹងអក្សរក៏ចេះដឹងការគណនាលេខអីជាដើមគឺមានសារៈសំខាន់សម្រាប់ជីវិតរបស់គាត់ទៅថ្ងៃអនាគតរបស់គាត់មានសារៈសំខាន់សម្រាប់កូនចៅគាត់ហើយជំនាញផងដែរគឺថាយើងនឹងមានមកកម្មវិជ្ជាជីវៈអញ្ចឹងយើងនឹងបញ្ចូលសញ្ញាផ្សេងផ្សេងពាក់ព័ន្ធទៅនឹងចំណេះដឹងបំពេញជីវិតចំណេះដឹងផ្សេងផ្សេងពាក់ព័ន្ធទៅនឹងការរកទទួលទានក៏ដូចជាជំនាញផ្សេងផ្សេងនឹងអាចគាត់នឹងទទួលបានផលប្រយោជន៍ពីមេរៀនដែលគាត់រៀនហើយខ្ញុំសូមជឿឱកាសនេះក៏ថ្លែងអរគុណដល់អង្គការ UNESCO ដែលបានជួយឧបត្ថម្ភគាំទ្រក្នុងការបណ្ដុះបណ្ដាលគ្រូទេសចំនួន660នាក់ដែលបានបណ្ដុះបណ្ដាលឲ្យហើយក៏ដូចជានឹងជួយក្នុងការរៀបចំបណ្ដុះគ្រូអាកម្មបន្ថែមដែលយើងនឹងត្រូវជ្រើសក្នុងចំណោមគ្រូបឋមសិក្សាជាគ្រូចប់កិច្ចសន្យាចំនួន2558នាក់បន្ថែមទៀតមនុស្សណាចំនួន2ថ្ងៃហើយដែលអាចចូលរួមចំណែកក្នុងការបង្រៀនអនុជននៅប្រទេសកម្ពុជាជាចង់ធ្វើយ៉ាងម៉េចឲ្យប្រទេសកម្ពុជាយើងបាត់ឲ្យអស់នៅគ្រោះមច្ចអសហើយដែលចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិបាទសូមអរគុណ